ជំរាបសួរថ្ងៃនេះផងដែរគេយុធីសុំណែនាំបងប្អូនអំពីវិធីសាស្ត្រងាយងាយក្នុងការបំបត្តិនៅអាចរុយតែម្ដងគឺថាមានអាចរុយនេះថាបាត់តែម្ដងក្នុងមុននេះចាហើយជាពិសេសជួយបន្តឹងស្បែកមកធ្វើឲ្យស្បែកមិនសលឿនខ្លាំងមែនទែនរូបមុននេះណាបងប្អូនចាហើយគ្រឿងផ្សំវាមានតែ2មុខទេគឺថាវាមានភាពងាយស្រួលក្នុងការរកហើយនិយាយទៅបានសិទ្ធិពុះខ្លាំងបែកមុខវិញខ្មៅខ្មៅខ្លាំងហើយមានអាចរុយមានស្នាមជួមអីហ្នឹងណាចាបងប្អូនអាចងាកមកប្រើរូបមន្តនេះវិញចាបើថារូបមន្តធម្មជាតិផ្សេងបងប្អូនប្រើកន្លងមកហើយព្យាយាមតាមហើយនៅតែអត់ប្រើបងប្អូនអាចព្យាយាមមកសាករូបមន្តនេះវិញណាចាដោយគ្រឿងសំងាយងាយតែពីមុខទេចាហើយនឹងខ្ញុំនឹងបង្ហាញចានេះគឺជាផ្លែក្រូចឆ្មាចាផ្លែក្រូចឆ្មាចាហើយមួយមុខទៀតនោះគឺទឹកខ្មុំសតចានេះទឹកខ្មុំចានេះគឺជាផ្លែក្រូចឆ្មាបងប្អូនគឺថារូបមុខងាយងាយខ្លាំងមែនតើចាអ្នកខ្ញុំនឹងបង្ហាញចានេះគឺយើងចិតក្រូចឆ្មាយើងយកមួយចំណិតមកសម្រាប់ពេញយើងចាទៅចានេះបងប្អូនចាគឺក្រូចឆ្មាយកមួយចំណិតហ្នឹងចាយើងច្របាច់ចូលក្នុងទៀនមួយមកចាបងប្អូនចាគឺយើងយកចំនួន1ស្លាបព្រាបងប្អូនចាចានេះខ្ញុំសុំបន្ថែមនៅទឹកខ្មុំចាទឹកខ្មុំគូយើងយកចំនួនចាហើយជាមួយនឹងក្រូចឆ្មាដែរគឺចំនួន1ស្លាបព្រាបាយខ្លះស្លាបព្រាបាយក៏បានដែរបើបងប្អូនលៀបអត់អស់អីគឺថាយើងធ្វើកុំឲ្យខ្សោយអីថាយើងយកមកកន្លះស្លាបព្រាមកកន្លះស្លាបព្រាមកចារូបមន្តនេះផងដែរគឺថាវាមានភាពងាយស្រួលធ្វើចាហើយគឺយើងថាសម្រាប់ថាស្បែកមុខខ្មៅអត់តហើយស្បែកមុខមានចង់និយាយថាអាចរុយខ្លាំងតែម្ដងណាបងប្អូនជាយាមអនុវត្តរូបមន្តនេះឲ្យមែនតែនចាយាមរងថ្ងៃចាមុនពេលចូលគេងតែម្ដងចាគឺថាមុនពេលចូលគេងគឺយើងលាងសម្អាតជាមួយនឹងហ្វោមលាងមុខសិនបន្ទាប់មកទៀតគឺយើងយកលបាយដែលយើងលាយហើយនេះយកមកលាបលើផ្ទៃមុខរបស់យើងចាទុកចោលរយៈពេល20នាទីជាប្រចាំសម្រាប់ស្បែកមុខយើងអាចរុយស្បែកមុខខ្មៅជួមអីបងប្អូនអាចងាកមកប្រើរូបមន្តនេះចាធានាថាបាត់តែម្ដងចាតែព្យាយាមធ្វើរងថ្ងៃតែម្ដងចាគឺថាមុនពេលចូលគេងតែម្ដងចាមុនពេលចូលគេងបងប្អូនអាចអនុវត្តរូបមន្តនេះរយៈពេលតែត្រឹម10ថ្ងៃឯងបងប្អូននឹងដឹងថាសុខភាពវាយ៉ាងម៉េចហើយចាគឺថាកុំភ្លេចអនុវត្តទាំងអស់គ្នាណាបងប្អូនដែលថាចង់បានស្បែកមុខសឡើងវិញស្បែកមុខថាមានស្នាមអាចរួចខ្លាំងជាបែបយ៉ាងណាក៏អត់បាត់ណាបងប្អូនចាសូមមេត្តាជួយមេត្តាមកអនុវត្តរូបមន្តនេះវិញណាចាគឺថាវាមានភាពងាយស្រួលខ្លាំងមែនតែនចាហើយនិយាយទៅវាអត់មានប៉ះពាល់អីទេរូបមន្តនេះគឺនិយាយតែម្ដងចាពួកអីទឹកខ្មុំក៏ជានិយាយទៅអត្ថប្រយោជន៍ច្រើនមែនតើសម្រាប់ស្បែកមុខចាក្រូចឆ្មាក៏ជាអត្ថប្រយោជន៍ច្រើនសម្រាប់ស្បែកមុខដែរចានេះបងប្អូនកុំភ្លេចអនុវត្តណាចាគឺយើងយកមកលាបថ្នមថ្នមនៅលើផ្ទៃមុខរបស់យើងហ្នឹងចាទុកចោលរយៈពេល20នាទីបងប្អូន
ចាទុកចោលរយៈពេល20នាទីចាំយើងលាងសម្អាតជាមួយនឹងពណ៌លាងមុខយើងប្រចាំថ្ងៃហ្នឹងឡើងវិញណាចាគឺយើងលាងចេញមកចាបងប្អូននឹងជាជាមអនុវត្តរូបមន្តនេះហើយអនុវត្តទឹកត្រឹម10ថ្ងៃបងប្អូននឹងឃើញថាសុខភាពវាខ្លាំងមែនទែនបាត់ទឹកមែនតែម្ដងចាជាមួយនេះល្អកប់តែម្ដងណាចានេះសូមបំពេញអនុវត្តទាំងអស់គ្នាណាបងប្អូនវាមានភាពងាយស្រួលរកទេហើយការធ្វើវាក៏វាអត់មានពិបាកធ្វើដែរព្រោះឲ្យវាតែពីមុខទេណាចាគឺថាកុំភ្លេចអនុវត្តចាសម្រាប់ស្បែកមុខជើងបងសម្រាប់ស្បែកមុខខ្ញុំមុនអីខ្ញុំអាចធ្វើបានអត់ចាបានសម្រាប់មុនចាក៏វាបាត់ដែរណាចាក៏ប៉ុន្តែវាអត់មានសិទ្ធិភាពខ្លាំងដល់អាចរួយទេព្រោះអីវិធីសាស្ត្រនេះគឺសម្រាប់ជាបាននៅបញ្ហាអាចរួយខ្លាំងទៅដល់ចាមុនក៏បាត់ដែរតែអាស្រ័យលើយើងព្យាយាមអនុវត្តវាឲ្យមែនតើដូចគ្នាចារូបមន្តធម្មជាតិមិនមែនប្រើមួយថ្ងៃពីរថ្ងៃយើងបានលទ្ធផលនេះណាបងប្អូនចាតោះតែបងប្អូនហ្នឹងព្យាយាមអនុវត្តរូបមន្តនេះឲ្យមែនតែនចាតែបើត្រូវហើយគឺថាបានសិទ្ធិភាពហើយគឺថាមិនងាយខូចស្បែកទេចានេះខ្ញុំសញ្ញាតាមដងចាមែនដូចលទ្ធផលដល់ថាប្រើគីមីយើងលាបថាលាបតែមួយថ្ងៃពីរថ្ងៃប្រើជីវលភ្លាមតែម្ដងមុខយើងគឺថាខ្មៅយកតែម្ដងចាប់ជឺយើងធ្លាប់លាបលទ្ធផលគីមីហ៎ចាហើយយើងឈប់លាបតែមួយថ្ងៃពីរថ្ងៃឯងមុខយើងឡើងខ្មៅតែម្ដងខ្មៅមែនទេណាចាតែបើរូបមន្តនេះទោះបីជាយើងប្រើត្រូវហើយយើងខានលាបយើងខានប្រើចាក៏វាអត់អីដែរចាទោះបីជាវាខ្មៅក៏មែនថាខានប្រើមួយថ្ងៃពីរថ្ងៃដល់ថ្នាក់ខ្មៅអីណាមែនទេគឺវានៅតែតតែម្ដងគឺថាសល់បែបចេញពីក្នុងតែម្ដងណាបងប្អូនចាចាសូមកុំភ្លេចអនុវត្តទាំងអស់គ្នាសម្រាប់ស្បែកមុខចាវាផ្ដល់អត្ថប្រយោជន៍ច្រើនមែនតើណាទឹកឃ្មុំក្រូចឆ្មាតាពីមុខវិញងាយស្រួលរកងាយស្រួលធ្វើខ្លាំងមែនតើចាមុខប្រើជាលោមសលោមមែនតើចាសូមមកលេងអនុវត្តរបស់គ្នាណាបងប្អូនចាចាសូមអរគុណច្រើនចំក្រោយបងប្អូនមានចំណល់អីបងប្អូនអាចខមមិនលើចំណាយរបស់អ្នកខ្ញុំណាចានឹងខ្ញុំនឹងរីករាយក្នុងការឆ្លើយតបតែម្ដងចាចាសូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីបានវីដេអូថ្មីបន្ថែមទៀតចាសូមអរគុណសូមជម្រាបលា